អមអរដោយសារតានាងខ្ញុំថ្ងៃនេះខ្ញុំចុះមកដល់កសិដ្ឋានរបស់សេដាក់ហើយនាងខ្ញុំឃើញបន្លែត្រូវបន្លែអីច្រើនអញ្ចឹងណាចង់ជម្រាបសួរអមថាហេតុអីបានជាអមចាប់មុខរបរជាកសិករអញ្ចឹងអមខ្ញុំចង់កសិករគឺខ្ញុំចង់ដាំដំណាំធម្មជាតិឲ្យបងប្អូនយើងហូបឲ្យមានកុំឲ្យមានជាតិពុលឲ្យមានសុខភាពល្អចាចាប្រហែលឆ្នាំហើយដែលអមដាំដំណាំនេះខ្ញុំដើមដំណាំហ្នឹងចូលរួមមួយលោកគ្រូហ្នឹងគឺ5ឆ្នាំហើយប៉ុន្តែកាលមុនខ្ញុំហូបប្រាក់ខែហើយឡើយខ្ញុំចូលមួយលោកគ្រូហ្នឹង2ឆ្នាំឆ្នាំហ្នឹងអត់ទាន់បាន2ឆ្នាំទេដូចថាពាក់កណ្ដាលមួយឆ្នាំកន្លះចោះណាចាអញ្ចឹងឆ្នាំកន្លះដាំខ្លួនឯងដាំខ្លួនឯងយកលុយខ្លួនឯងអូយកលុយខ្លួនឯងហើយយកលុយហ្នឹងមុខតំណែងបន្លាអ្វីខ្លះដែលអ៊ំដាំទៅផ្គត់ផ្គង់លើទីផ្សាររាល់ថ្ងៃហ្នឹងមានត្រប់ស្រួយមានកឆាយនិយាយរួមថា7មុខមានតសក់ផ្អមានត្រប់អីគេនោះត្រប់ត្រឡោកនោះហៅត្រប់ត្រឡោកចាចាអាមលមលហ្នឹងត្រប់ត្រឡោកនេះត្រប់ស្រួយនេះត្រប់ស្រួយចាហើយកាលមុនអូក្រាប្រឡោកអស់អូក្រាហើយហើយផ្ទីចាផ្គត់គង់ហ្នឹងផ្គត់គង់តែនៅក្នុងយូតើមិនពេញសុតឬមួយក៏នៅតាមមូលដ្ឋានអ៊ំហ្នឹងឋានដែរដាំពេញខ្លះមូលដ្ឋានខ្លះចាគាត់គង់បានផ្សារអង្គតសោមផ្សារអង្គការអីចឹងទៅតាមមានខ្លះអត់មកមុខនេះបានមុខនោះចឹងទៅរាល់ជារៀងរាល់ថ្ងៃចឹងទៅចឹងបានន័យថាអ៊ំអាចរកចំណូលបានជាប្រចាំជារៀងរាល់ថ្ងៃតែម្ដងចំណូលប៉ុន្តែចង់បានជំនួយនឹងដូចកម្មកកម្មអីជួយខ្លះទៅអមបោចស្មៅអត់ទាន់អញ្ចឹងណាចាដូចកឆាយអីហ្នឹងបោចស្មៅអត់ទាន់ទេចាចាចាហ្មងអមហៅបានជារៀងរាល់ថ្ងៃនេះមួយថ្ងៃហៅបានមិនដែរអមថ្ងៃណានេះក្រោមពី100,000ចុះ70,000អីចឹងមួយខែរកបានមិនដែរព្រោះយើងផ្គត់ផ្គង់រាល់ថ្ងៃដោយអមថាអញ្ចឹងដូចជាកាលពីឆ្នាំពីឆ្នាំមុនគ្រូនឹងបាន3លានក្នុងចាក្នុងមួយខែអូបានច្រើនដែរបានច្រើនប៉ាឡូដូចថាវាខ្សោយតិចហើយអញ្ចឹងអ្វីទៅជាបញ្ហាប្រឈមសម្រាប់អ៊ំដែលជាកសិករនេះសម្រាប់តែខ្ញុំលក់ជារៀងរាល់ថ្ងៃតាមដាំបានអីលក់ហ្នឹងទៅអញ្ចឹងបញ្ហាប្រឈមគឺតែអាកាសធាតុទេដែរចាអាកាសធាតុហ្នឹងហើយចូលមុខយើងថាវាលិចវាលួយអីចឹងទៅណាចាចារយៈពេល72ឆ្នាំដែលអ៊ំបានងាកមកចាប់ផ្ដើមដាំបន្លែធម្មជាតិអត់គីមីបន្លែសុវត្ថិភាពហ្នឹងអ៊ំគិតថាខ្លួនអ៊ំរីកចម្រើនអីខ្លះបានប្រាក់ចំណូលច្រើនជាងមុនហើយវាជួយសុខភាពអ៊ំយ៉ាងម៉េចដែរជួយសុខភាពហ្នឹងអត់មានឈឺមានអីកាលខ្ញុំនៅផ្ទះនឹងតែមកហូបអាជាតិពុលច្រើនតិចពេតតិចពេតគ្រូមានអីគេរលុយមកវេលាចូលពេតហ្នឹង100,000 200,000ហើយចុះឥឡូវវិញហ្នឹងឥឡូវអត់មានអីលីងសុខភាពល្អហ្មងហើយចុះដាំដំណាំហ្នឹងរីកចម្រើនអីខ្លះតើរីកចម្រើនដូចជាត្រប់ស្រួយអីកុឆាយអីចឹងទៅបានចំណូលរៀងចូលរាល់ថ្ងៃចាអ៊ំសប្បាយចិត្តទេនៅពេលដែលអ៊ំទទួលបានប្រាក់ចំណូលច្រើនពីបន្លែបកាអស់ហ្នឹងហើយមួយវិញទៀតអ៊ំជួយគេឲ្យមានសុខភាពល្អអញ្ចឹងចាចាចាសប្បាយចិត្តណាស់គ្រូសប្បាយចិត្តមកចង់តែធ្វើ
មានងាវឡើងមានលក់ឲ្យចង់ឲ្យធ្វើបោចឆ្មោកបោចអីកឆាយចឹងទៅជាបោចអ៊ំប្រាប់ថាអ៊ំជាប្រចាំអ៊ំត្រូវតែបេះបន្លែយកទៅគត់គង់នៅតាមទីផ្សារហើយចោះអ៊ំជាប្រចាំត្រូវក្រោបពីដំណេកម៉ោងប្រហែលដើម្បីរៀបចំបន្លែនឹងឲ្យអតិថិជន3ម៉ោង4ភ្លឺអ៊ំអត់ហត់ទេអត់ហត់ក៏អត់អត់អូនដែរឲ្យតែបានលក់មួយវិញទៀតដូចតាមដែលខ្ញុំដឹងអ៊ំមានអាយុជិត60ឆ្នាំហើយចាជិត60ហើយប៉ុន្តែមិនមានកម្លាំងនៅតែធ្វើបានកម្លាំងនោះមានចឹងនោះធ្វើចឹងរាល់ថ្ងៃចឹងដល់បោកឆ្មោកដល់ហ្នឹងតែម្នាក់ឯងទេឬមួយក៏មានក្រុមគ្រួសារអីធ្វើដែរតាខ្ញុំហ្មងហើយកូនកម្មករមួយចាបន្លែក្នុងចំណោមបន្លែអមទាំង7មុខណាបន្លែណាខ្លះដែលលក់បានថ្លៃជាងគេបន្លែលក់បានថ្លៃជាងគេកឆាយហើយនិងពពាយបន្លែអមទាំងអស់ហ្នឹងធម្មជាតិទាំងអស់ឬមួយក៏មានជីគីមីដាក់អីដែរអត់មានដាក់អីទេគ្រូដាក់តែធម្មជាតិព្រើអាចជាយើងសរីរាង្គតិចតិចហើយអាចគូដីវូកហ្នឹងលាយតែប៉ុណ្ណឹងគ្រូតែប៉ុណ្ណឹងទេហើយមិនអ្នកទិញរបស់អមជឿទុកចិត្តលើបន្លែរបស់អមជឿឃើញជាក់ស្ដែងមកធ្វើមួយខ្ញុំហ្នឹងក៏ឃើញជាក់ស្ដែងធ្លាប់ហូបធ្លាប់អីចឹងជាមកទិញជាតិខាងហ្នឹងមុខតែមុខហ្នឹងមកទិញហូបសម្រាប់អ៊ំនៅនឹងហូបតែបន្លែធម្មជាតិទេចាហូបធម្មជាតិទេទិញតែត្រីទិញអាទិញតែសាច់ជ្រូកអីសាច់គោមកយកមកបន្លែយើងមានចឹងហូបនៅនឹងរាល់ថ្ងៃអត់មាននៅទិញបន្លែមកផ្សារទេ